Yo, yo, yo! ថ្ងៃនេះទៅបកលុយអង្គុយសាយកកក្រាច់ហើយដៃឈឺមានលុយដូចជារៀងណឹកណឹកមិនបាច់គេរំលឹកសេចក្តីថ្លៃញ៉ាំដៃឆាត់មកគុំគុំម៉ាយកទីសាហាងថ្មីតែសាប់បែបផែនជួបអូនរកលុយប្រកបច្បាប់ណាស់អែមជួបអួយអាយអង្គដៃយ៉ាមិនបាច់សំចៃគួរម៉ាយកកមានលុយព្រៀមដេកតែចៃអអមានលុយព្រៀមសាប់បៃឡើងចោលហោះវាបានស៊ីហាក់មិនសុយសិលដហើយចុះដៃទាំងអស់គឺជុំជាអ្នកធ្វើ ហើយតែខ្ញុំមានលុយដូចជារៀងណឹកណឹកមិនបាច់គេរំលឹកសេចក្តីថ្លៃថ្លៃឆាប់មកមុខមកជុំនេះសាខាងថ្មីតែសាប់ពេលភ្នែកជួនអូនរកលុយប្រកបច្បាប់ណាស់អែមយកពួយឲ្យអង្គដៃយ៉ាមិនបាច់សំចៃតើពូម៉ាយយ៉ាងគាត់មានលុយព្រៀមដឹកតែចៃអអមានលុយព្រៀមសាប់បីឡើងចោលហោះពេលបាត់ស៊ីផឹកមិនសុយសិលដហើយចុះណៃទាំងអស់គឺជុំជាអ្នកទេអូនតែថ្លៃហើយក៏ពេញលើតុកហើយសម្រុកអត់មានកិច្ចការទេពេលចុះមកមកប្រែដូចជាផ្លេលុយនៅ